អនុញ្ញាតគោរពជំរាបសួរសាជាថ្មីម្ដងទៀតថ្ងៃនេះឃើញថាអវិសរនឹងធ្វើការចែកម្លែកទាក់ទងទៅនឹងការគណនាប្រមាណវិធីនៅក្នុងកម្មវិធី Word អញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំនឹងចាប់ផ្ដើមការងាររបស់យើងអញ្ចឹងខ្ញុំចូលទៅក្នុងកម្មវិធី Word បាទអញ្ចឹងនេះគឺជាតួលេខដែលខ្ញុំបានសរសេរទុកហើយអញ្ចឹងយើងអាចធ្វើការគណនាបាទអញ្ចឹងធ្វើការគណនាវិធីបូកបាទវិធីដកវិធីគុណនិងវិធីចែកបាទក្នុងកម្មវិធី Word ឆ្នាំ2019បាទចឹងដើម្បីធ្វើការគណនាយើងអាចដាក់គណនាផាត់បូកតាមនេះគាត់ខ្ញុំចង់បូក150ផាត់បូក150 100ហើយនិង200អញ្ចឹងដើម្បីគណនាផាត់បូកគឺយើងអាចចុច Ctrl F9 ណាបាទ Ctrl F9 មកតែមកយើងចុចសញ្ញាស្មើហើយយើងបូកបាទចាប់មកបូកយក150បូកនឹងបាទបូកនឹង100បូកនឹង200នៅពេលដែលយើងបានរបៀបនេះហើយគឺយើងអាចចុច mouse ស្ដាំបាទយើងคลิก mouse ស្ដាំមកយកពាក្យ update field ណាបាទអញ្ចឹងចម្លើយរបស់វាគឺឃើញ450បាទអញ្ចឹងគណនាផលដកជាងដើម្បីគណនាផលដកគឺយើងធ្វើដោយរូបមន្តមុនយើងចុច Ctrl ឲ្យចាប់ហើយយើងចុច F9 បាទបន្ទាប់មកយើងវាយសញ្ញាស្មើដោយយក1500ដកនឹង500ដកនឹង200នៅពេលដែលយើងចេញរបៀបនេះមកគឺយើងអាចចុច mouse ស្ដាំហើយយើងចុចចូលពាក្យ update field ណាបាទនេះគឺជាចម្លើយដែលយើងរកឃើញបាទតើមកគឺយើងអាចធ្វើប្រមាណវិធីគុណអញ្ចឹងតើតើនឹងប្រមាណវិធីគុណគឺយើងចុចដូចគ្នាយើងចុច Ctrl ចុច F9 បាទហើយចុចសញ្ញាស្មើបាទយើងយក15បាទគុណគឺដាក់ផ្កាយណាគុណនឹង12គុណនឹង7បាទយើងអាចចុចមកស្ដាំយកពាក្យ update field ណាអញ្ចឹងចម្លើយរបស់យើងគឺឃើញ1260បាទតើតើនឹងផលចែកអញ្ចឹងការចែកគឺយើងអាចធ្វើដូចគ្នាបាទចុច Ctrl ចុច F9 ស្មើបាទស្មើនឹង1500ចែកនឹង2ចែកនឹង75បាទចឹងចម្លើយឃើញ10ចឹងយើងអាចយើងតាត់ចម្លើយនឹងទៅក្នុងCasio របស់យើងបានណាតើចម្លើយហ្នឹងវាត្រឹមត្រូវអត់1500ចែកនឹង2 750ចែកនឹង2ចែកនឹង75ចុចវិញ10ចឹងតកតងនឹងការគណនាប្រមាណវិធីបូកប្រមាណវិធីដកប្រមាណវិធីគុណនិងប្រមាណវិធីចែកគឺយើងអាចធ្វើតាមរបៀបហ្នឹងណាអញ្ចឹងយើងអាចគណនាតាមវិធីគឺយើងអាចគណនាតាមរូបមន្តក៏បានដែរបាទអញ្ចឹងតកតងនឹងមេរៀនមុនគឺមានការគណនាតាមរូបមន្តហើយបាទនេះគឺយើងអាចគណនាតាមចុច Ctrl F9 ហើយយើងធ្វើការបូកធ្វើការដក
mà quân trai tam đằng mà chẳng trong nói được thôi tôi đã quay đã chia trong lời vào viếng chắc ngày ní là nhân xôm tôi ca chạy lệ tại phần nắng hay là nét học để ai thuộc bạn hay đập bay tụi bạn nơi người riêng mấy tiết nét học để ai chui sạch ra trong này là sụp áo cuốn cho mình bị